ងអគ្នាមើលទៅBallon d'Or ឆ្នាំ2025នេះកិច្ចអត់ផុតពីដៃរបស់អាម៉ាល់ទេបើវាបកាច់យកល្អល្អយ៉ាងនេះទៅនេះដំបូងខ្ញុំគិតថារ៉ាហ្វីញ៉ាដែរបើតាមមើលស្ថិតិគ្រាប់បាល់ឯងប៉ុន្តែបើតាមមើលទម្រង់ឲ្យមែនតែនទៅជាក់ស្ដែងដូចជាអាម៉ាល់នេះវាល្អជាងរ៉ាហ្វីញ៉ាឆ្ងាយណាស់គ្នាគ្នាយើងតាំងការបង្កើតឱកាសតាំងការអាក់ស៊ីតាំងការប្រើ skill តាំងការបញ្ចប់ទីរបស់វាគឺបានមកសេបតែម្ដងនារដូវកាលនេះហើយសំខាន់វ័យត្រឹមតែ17ឆ្នាំទេខ្ញុំហ៊ាននិយាយថាតំបន់បំរើប្រយុទ្ធខាងស្រាមបច្ចុប្បន្នណាអត់មានពីណាគេលើអាម៉ាល់ទេបងយើងម្នាក់ខ្សែការពីរម្នាក់ទៅពីរនាក់បើថាបិទអានេះបិទអត់ជាប់ទេលុះត្រាតែខ្សែការពីរនឹងបើថាយកវាម្ដងបើថាយកបាល់វាតតែធ្វើវានឹងគឺដួលអានេះបាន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 បាល់បើថាជាយាមបិទវាគឺបិទមិនជាប់ទេ3 4នាក់មើលវាទីសុទ្ធតែព្យាយាមសុទ្ធតែកោងផុតដៃអ្នកចាំទីដូចយកមិនជាក់ស្ដែងអញ្ចឹងសុទ្ធមកគ្រាប់ទល់នឹងរៀលម៉ាឌ្រីតអ្នកចាំទីទីបើក៏តហក់មានចេញណាហក់ចេញដែរប៉ុន្តែហក់ដល់វាកោងពេកអូយស្អាតមែនបើយើងមើលទៅកាន់ស្ថិតិជាក់ស្ដែងនេះដោយការនេះរបស់អាម៉ាល់បង្ហាញខ្លួនណានៅឡាលីកាចំនួន32ប្រកួតរកបាន7គ្រាប់អាក់ស៊ី14គ្រាប់ហើយនៅពេលរង្វាន់ UEFA Champions League បង្ហាញខ្លួន13ប្រកួតរកបាន5គ្រាប់អាក់ស៊ី4គ្រាប់ហើយនៅ Copa del Rey បង្ហាញខ្លួន5ប្រកួតរកបាន2គ្រាប់និងអាក់ស៊ីរហូតដល់ទៅ6គ្រាប់ហើយអញ្ចឹងគឺស្ថិតិនេះគឺវាល្អមែនទែនខ្ញុំគាត់ថា Raphinha ដូចជាប្រហែលជាអត់ដល់អាម៉ាល់ទេទោះបីជាបាសេឆ្នាំនឹងធ្លាក់ចេញពីពានរង្វាន់ UEFA Champions League ក្តីក៏ដោយប៉ុន្តែបាសេពេលនេះគឺមានក្តីសង្ឃឹមខ្ពស់ក្នុងការឈ្នះពានឡាលីការដូវកាល2024 2025មែនតើបន្ទាប់ពីឈ្នះ Real Madrid កាលពីយប់មិញហើយ UEFA មើលទៅឡើងទៅ Inter ជាមួយនឹងប៉ារីកីឡាករដែលលេចធ្លោដូចជាមានតែដឹមម៉ាឡេមួយទេប៉ុន្តែបើថាយកដឹមម៉ាឡេមកប្រៀបធៀបជាមួយនឹងអាម៉ាល់នេះដោយការខ្ញុំថាទៅរួចទេហើយគប់ផ្សំជាមួយនឹងប្រជាប្រិយភាពរបស់អាម៉ាល់វាកំពុងតែល្បីខ្លាំងទៀតព្រោះថា Ballon d'Or គឺជាការបោះឆ្នោតចេញពីអ្នកកាសែតអញ្ចឹងគឺអាម៉ាល់គឺមានភាគរយច្រើនមែនទែនសូម្បីតែទីភ្នាក់ងារដោះដូរកីឡាករដ៏ល្បីគឺលោក Jorge Mendes ក៏បានសរសើរពីអាម៉ាល់ដែររូគេនឹងស័ក្តិសមឈ្នះពានរង្វាន់ Ballon d'Or នៅក្នុងឆ្នាំនេះបងប្អូនយើងហើយទោះបីជា fan ខាងណាក៏ដោយប៉ុន្តែមើលទម្រង់ជាក់ស្ដែងរបស់អាម៉ាល់នេះរដូវកាលហ្នឹងគឺវាល្អល្អខ្លាំងមែនទែនរបៀបលេងរបស់វាគឺស្តៀងគ្នាជាមួយនឹងណៃម៉ាប៉ុន្តែវាមាំទាំជាងណៃម៉ាណៃម៉ាអត់ទេណៃម៉ារៀងជ្រាយប៉ុន្តែអាម៉ាល់នេះគឺអត់ជ្រាយទេបុកល្មមល្មមអត់ងាយដួលទេគ្នាគ្នាយើងអើយហើយកាយសមជារបស់វាក៏ល្អទៀតហើយគប់សំជាមួយនឹងវិវ័យវាកំពុងតែឡើងខ្លាំង17ឆ្នាំខ្ញុំគិតថា Ballon d'Or ឆ្នាំនេះមើលទៅគឺ Lamine Yamal យកហើយ2025នេះចូលអ្នកទាំងអស់គ្នាគិតថាម៉ាស័កសមទេឬមានកីឡាករណាដទៃទៀតអាច comment នៅខាងក្រោមវីដេអូនេះបានជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។